Hello អ្នកគ្នាថ្ងៃហ្នឹងខ្ញុំបាញ់ប៉ះជាមួយនឹងអសអ៊ុយជុំមិញអ្នកគ្នាឥឡូវខ្ញុំចូលមើលក្នុង ID វិញអ្នកគ្នាយើងចូលអមេដៃជាមួយទៅវីហ្នឹងមិនជាខ្មែរយើងទេមែនអត់អ្នកគ្នាវីហ្នឹងមិនវីខ្មែរទេបើតាមខ្ញុំចូលមើល KD ឬក៏អីហ្នឹងដូចមានវីខ្មែរវីខ្មែរខ្ញុំស្គាល់អ្នកគ្នាហើយយើងចូលមើលជាមួយនឹងមីធីមកវាអ្នកគ្នាអានេះចូលមក KD វិញអ្នកគ្នាចុចមក KD វិញ OK សំណទៅ KD អានេះមិនមកទេឥឡូវយើងឃើញរាងវានៅក្នុងធំមកទៅទៅបើវីខ្មែរយើងមានអាកំភ្លើង AG នោះវិញអ្នកគ្នាមើលទៅតាមមេវានៅទៅកំភ្លើងអីឲ្យវាទៅប៉ុន្តែខ្ញុំឆ្ងល់មួយអ្នកគ្នាមេ team វាគឺជាអស pro អ្នកគ្នាបើតាមខ្មែរយើងអត់មានអស pro ទេមាន pro ទេមានតែវីសអ្នកគ្នានេះគឺជាវាជំជាតិហ្នឹងអ្នកគ្នាមើលហើយតែមិនវីខ្មែរទេហើយសុំដោះជាមួយនឹងអាវបន្តិចចឹងនេះគេនេះគឺញ៉ាំនេះដៃវាឡើងរកលៀនហ្នឹងនេះឥឡូវអ្នកគ្នាបន្តការដាក់ដុំខៀវខៀវកុំភ្លេចចាយលីសាអ្នកគ្នាអ្នកគ្នាក៏មិនព្រួយបារម្ភឬអីដែរអ្នកគ្នាមិនមានពេជ្រមិនលូតចូលលុយអីអ្នកគ្នាអាច chat មកខ្ញុំបានអ្នកគ្នាខ្ញុំធានាទឹកចិត្តឲ្យអ្នកគ្នាឥឡូវយើងចូលមកជាហ្គេមជាមួយអ្នកគ្នាអឺឥឡូវសូមបោះញ៉ាពោ skin sky វិញមួយហ្នឹងសិនអឺយ៉ាអ្នកគ្នាតែសម្រាប់មីធីមួយគឺជាអស pro អ្នកគ្នាខ្មែរយើងវិញមានអស pro តែខ្ញុំលេងប៉ះវាទាំងពីរនេះទាំងអាមេធីមអស pro ហើយនឹងវីអ្នកគ្នាប៉ះវាលេខ4នេះគ្នាវាសុទ្ធតែ5 8អ្នកគ្នា V1 ហើយនឹង5អស pro 1អ្នកគ្នាមិនឃើញហ្នឹងសូម add friend វាមួយចឹងនេះគ្នាបើវារាប់ទៅរាប់វាអត់ចោតឥឡូវយើងចុចចេញហ្នឹងគ្នាចុចចេញទៅវិញណាអស pro ខ្ញុំ add friend ហើយអ្នកគ្នាដោយសារតែខ្ញុំបានផលវីដេអូគ្នាពីរថ្ងៃខ្ញុំចង់សាក់មួយណាគ្នាហ្នឹងណាមិនបាយ level អីផងគ្នាវីដេអូហ្នឹងគឺសូមមានតែប៉ុណ្្នឹងហើយអ្នកគ្នាbye bye អ្នកគ្នា។